ចឹងសួស្ដីពុកម៉ែបងប្អូនទាំងអស់គ្នាឃើញថាស្រស់ស្អាតខ្លាំងមែនតើផ្កាមួយប្រភេទនេះនេះពុកម៉ែបងប្អូនទាំងអស់គ្នាឈ្មោះថាផ្ការាជស្រស់ស្អាតណាស់ពុកម៉ែបងប្អូនទាំងអស់គ្នាអើយពណ៌ឡើងលឿងស្រស់តែម្ដងអូមើលនេះផ្កាជាចង្កោមហើយធ្លាក់វែងស្រស់ស្អាតពុកម៉ែបងប្អូនទាំងអស់គ្នាមានខ្ញុំគូស្រស់ស្អាតណាស់ពុកម៉ែបងប្អូនទាំងអស់គ្នាវ៉ាគេ